្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងទៅកាន់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននៅវេលាម៉ោង 8:40 នាទីព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2024ដើម្បីគង់សម្រាកពិនិត្យព្យាបាលព្រះរាជសុខភាពយាងនឹងអញ្ជើញចូលរួមថ្វាយព្រះរាជវន្តនកិច្ចដ៏ខ្ពង់ខ្ពស់ថ្វាយព្រះរាជដំណើរព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនាឱកាសនោះមានវត្តមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនសម្ដេចមហារដ្ឋសភាធិការធិបតីខួនសុដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានកិត្តិយសក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចវិបុលសេនាភក្តីសាយឈុំសម្ដេចពិជ័យសេនាទាបាញ់សម្ដេចកតេសង្ឃបណ្ឌិតម៉ែនសំអនឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រឯកឧត្តមឈីហុនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឆិនកេតនាទីប្រឹក្សារាជរដ្ឋាភិបាលនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញឯកឧត្តមវ៉ាងវិនពីនឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិងឥស្សរជនជាតិជាច្រើនរូបទៀតព្រមទាំងមន្ត្រីស្ថានទូតចិនបានអញ្ជើញចូលរួមថ្វាយព្រះពរក្នុងឱកាសនោះផងដែរដោយឡែកសម្ដេចក្រមព្រះនរោត្តមចក្រពង្សឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រឯកឧត្តមអុកញ៉ាមហាមន្ត្រីគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សនិងមន្ត្រីអ្នកមុខអ្នកការនៃក្រសួងព្រះបរមរាជវាំងជាច្រើនរូបទៀតបានដង្ហែថ្វាយព្រះរាជដំណើរព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចាប់តាំងពីរាជធានីភ្នំពេញរហូតដល់រដ្ឋធានីប៉េកាំងThank you.
ព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជារាជជាកូនចៅចៅទួតសូមថ្វាយព្រះសព្ទសាធុការពរដល់បវរមហាប្រសើរនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យព្រះដេចបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីខ្មែរនិងទេវតាគ្រប់ព្រះអង្គក្នុងលោកមានទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជាជាដើមសូមជួយបីបាច់ថែរក្សានិងថ្វាយព្រះពរជ័យសិរីមង្គលថ្វាយព្រះករុណាជាអម្ចាស់ជីវិតលេខត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានសម្រេចមហាជោគជ័យក្នុងការគង់ពិនិត្យព្យាបាលព្រះរាជសុខភាពព្រមទាំងបានប្រកបតែនឹងព្រះបរមសុខគ្រប់ប្រការមានព្រះរាជសុខភាពដ៏ល្អបរិបូរព្រះកាយពលមាំមួននិងមានព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់ដែលជាម្លប់ដ៏ត្រជាក់ដល់កូនចៅចៅទួតរបស់ព្រះអង្គជាដរាបតរៀងទៅព្រះទេសនិកជនជាទីគោរពព័ត៌មានព្រះរាជកម្មភាពរបស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងដែលស្ដាច់យើងតូតនិងទស្សនានៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំម្ចាស់នាងខ្ញុំសូមលំអរកាយក្រាបថ្វាយបង្គំលានិងសូមគោរពជម្រាបលា